ចង់បញ្ជាក់សម្រាប់បងប្អូនអស់គ្នាថាចេះថ្ងៃនេះខ្ញុំបាទបានចាត់បានឡានវត្រៈ023មួយគ្រឿងទៀតហើយចង់បញ្ជាក់ថាបងប្អូនណាដែលមានឡានប្រភេទវត្រៈឬក៏រ៉ាត់ទ័រ23ខាងក្រោយនោះក៏បានដែរចង់លក់ចង់ដូរឬក៏អត់ X200 ទេចង់លក់ចង់ដូរក៏អាចយកមកបានដែរទទួលទិញចូលទាំងអស់យកមកដល់ឃ្លាំងផ្ទាល់ចឹងមកដល់ឃ្លាំងផ្ទាល់បានតែខ្ញុំផ្ទាល់បានឆាជួយភ័យបានដែរទៅមើលអរដូចភិនភាននិយាយបាញ់ដូចពងមកចោះចាស់ហើយបាញ់ដូចពងយកមកអត់និយាយថ្ងៃច្រើនទេអស់ស្អាតស្អាតសំណុំឲ្យឡាននេះបញ្ជាក់បងប្អូនមួយអត់ហ្វៀមមកជុំតែម្ដងណាហ្វៀមមកនេះហ្វៀមមកជុំតែម្ដងស្អាតសំណុំតានេះទឹកឆ្នាំស៊ីនមកជុំលេងកបោនៅដៃហើយហើយមានគ្រប់ក្រោយរួចជាស្រេចតែម្ដងនេះក្រោយហើយបាទច្រើនបាច់មើលហើយប្រឡាក់លេខកំសេរីលេខលយហ្មងមើលនេះមកជុំសនីហាងអែហ្មងហើយបងមើលខាងក្នុងនេះអូលោកឲ្យស្បែកពុកអីនៅសំណុំតែម្ដងនិយាយទៅស្អាតខ្លាញ់គោមិនខ្ជឿនៅអញ្ចឹងអត់តែម្ដងចុះចេះអារម្មណ៍ខ្ញុំអានវើត្រាក់សូន23ដែលស្អាតនេះអាចអញ្ជើញមកមើលផ្ទាល់បានតិចតាមតោះនៅសាលីប៉ូសំនកែងរាសាំងសូគីមិចលេខកបោតអស់ហើយបងប្អូនឲ្យមើលបានណាសឹកកបោតដែរមកជុំអស់តែម្ដងស្អាតសំណុំលោកអូយខ្ចីខ្ចីញ៉ឹងអញ្ចឹងចាំកៅបងប្អូនមកយកមកបងលួចូលរួមមុន40%នៃតម្លៃឡានទេឯកសារ2លក្ខដកឡានភ្លាមភ្លាមជាមួយ852B ខូច CVC នៅខេត្តណាបណ្ដាខេត្តណាយកបានអស់25ខាត់ក្រុងឡានដាក់មកផ្លាច់យកលុយដើមវិញទៀតមានឆាតពីនៃអ្វីអស់ហើយបងប្អូនមើលហើយមានពាក្យដែលយើងយកពីម្ចាស់ដើមមកមិនគឺថតជូនបងប្អូនភ្លាមតាមឡងអត់ឲ្យរញ៉េរញ៉ៃច្រើនទេឲ្យដឹងថាយកមកមិនគឺអញ្ចឹងលក់មិនលក់អញ្ចឹងមកអត់ចូលចិត្តញ៉េញ៉ៃច្រើនបួចូលចិត្តច្បាស់ច្បាស់លោះលោះអញ្ចឹងណាអីលោះលោះលះលះអញ្ចឹងណាបងប្អូនវាយដោទិញដាច់បងលួលក់តែយ៉ាងអស់មានមកចាប់នៅ852B លក្ខការសម្ងាត់ដឹងតែបងហើយដល់ខ្ញុំចំពោះការរំលោះតែម្ដងបាយបាយ